di raw mataw. ដែលលោកស្រីនាងកញ្ញាដូចជាបងប្អូនបានឃើញតាមពីលើកទី1រួចហើយហើយក្នុងនោះមានរ៉ានវេទៀតបាទអញ្ចឹងបាទទស្សនវិជ្ជានេះនឹងបង្ហាញជូនឲ្យបងប្អូនដល់គ្នាបានសប្បាយជាមួយនឹងការបាទបង្ហាញអំពីរថយន្តក៏ដូចជាម៉ូតូទំនើបដែលនឹងចាប់ដើមនៅពេលបន្តិចនេះ Okay, and now everyone, please welcome CCC Drift Machine!
Pertanyaan dari dunia, ngomong-ngomong ini, anak-anaknya dunia.